ពេលដែលមកដល់សេះសមុទ្រណាគឺលើសពីការរំពឹងទុកហ្មងបងប្អូនពេលដែលមកដល់ជាក់ស្ដែងអូយគេឈឺខ្លាំងមែនតើរឿងឡើងគីឡូទុកមួយដុំមកដល់កពតប៉ប៉ុណ្ណេះហើយអត់មានរំលងទរេនកពតបានទេបងប្អូនជាការស្ទ្រូប៊ឺរីនេះបងនិយាយពីក្លិនស្ទ្រូប៊ឺរីគេវិញគឺតាក់ទាញខ្លាំងហ៎បងប្អូនគ្រាន់ចូលមកដល់ក្នុងនឹងក៏អូបឈ្ងុយហ្មងខ្ញុំអត់ដែរដឹងថាមានជាការស្ទ្រូប៊ឺរីនៅលើភ្នំបូកគោអញ្ចឹងទេនឹងក្រោមអាកាសធាតុប្រហែលជា30ជាងអង្សាក្បែរ40ឬក៏40លើសតិចតួចប៉ុន្តែនៅលើភ្នំបូកគោនេះបងប្អូនអើយតិចដូចយើងដើរមានម៉ាស៊ីនតិចជាប់ខ្លួនអញ្ចឹងណាថា26 27អង្សាយើងរួមទៅតិចស្រួលខ្លួនហើយអត់ចង់ចុះទៅខាងក្រោមវិញទេមកដល់កន្លែងលោកយាយម៉ៅហើយបងប្អូនប៉ុន្តែខ្ញុំឆ្ងល់មិនបានលោកយាយម៉ៅគាត់សជាងខ្ញុំអញ្ចឹងឃើញថាលោកយាយម៉ៅហើយខ្ញុំចៅលោកយាយម៉ៅដែរដល់ពេលឥឡូវនេះទៅជាលោកយាយម៉ៅសហើយសល់ខ្ញុំខ្មៅតែម្នាក់ឯងទៅកពត6កន្លែង2ថ្ងៃមួយយប់ថតរូបនៅសេះសមុទ្រទៅលេងឆ្នេរណាតាយាគេងនៅរីសតសមាធិកាហ្វេចូលលឈានដងព្រែកឡើងភ្នំបូកគោបួងសួងលោកយាយម៉ៅនិងចូលចំការស្ទ្រូប៊ឺរីតើបងប្អូនទាំងអស់គ្នាទៅលេងកំពតជាមួយគុនធាជំរាបសួរលោកអ៊ំពូមីមីងលោកតាលោកយាយលោកពុកអ្នកម្ដាយបងប្អូនទាំងអស់គ្នាដែលកំពុងតាមទស្សនាវីដេអូគុនធាតាមរយៈ Channel YouTube បូសុគុនធាជួបគុនធាសាជាថ្មីនៅក្នុងដំណើរកំសាន្តទៅកាន់ខេត្តកំពតកបតើដំណើរកំសាន្តនេះមិនមែនរៀបចំដោយក្រុមហ៊ុនទេដំណើរកំសាន្តរៀបចំដោយបងដែលគាត់ជាមេក្រុមលក់នៅខាងក្រុមហ៊ុនអញ្ចឹងណាអញ្ចឹងដល់ពេលគាត់ចង់ឲ្យមានការជួបជុំគ្នាអញ្ចឹងទៅដោយសារក្រុមលក់ក៏មានចំនួនច្រើនអញ្ចឹងក៏ចាប់ផ្ដើមឲ្យមានដំណើរកំសាន្តយើងទៅប្រហែលជា100អ្នកជាងក្នុងឈ្មោះមាន790អ្នកប៉ុន្តែដោយសារតែមានអ្នកខ្លះគាត់យកគ្រួសារគាត់មកចាអ្នកខ្លះគាត់យកកូនគាត់មកអញ្ចឹងទៅរាប់ចុះរាប់ឡើងជាង100អ្នកចាខ្លាយទៅជាក្រុមធំមួយអញ្ចឹងយើងចាប់ដើមធ្វើដំណើរចេញពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ក្រុងកំពតពីព្រោះគោលដៅទី1របស់យើងនឹងគឺទៅថតរូបនៅកន្លែងសេះសមុទ្រដ៏ cute ធ្វើដំណើរគឺមានភ្លៀងពីយប់បងប្អូនអើយដោយសារតែថ្ងៃចេញដំណើរនឹងពីយប់ភ្លៀងខ្លាំងមែនតើទៅព្រលឹមឡើងមានកន្លែងខ្លះនៅសល់ទឹកដក់អញ្ចឹងណាតែបានភ្លៀងពីយប់មកមេមកព្រលឹមឡើងគឺថាភ្នំពេញតិចស្រេបកន្លែងនេះខ្ញុំធ្វើដំណើរនេះសល់តែទឹកដក់ទេប៉ុន្តែកន្លែងខ្លះមិនត្រឹមតែតិចស្រេបទេគឺថាលិចផ្លឹបតែម្ដងចា៎អញ្ចឹងទៅជាក់ទៅចុងខ្លាំងមែនតើការធ្វើដំណើរយើងមានការជជែកកំសាន្តមានការណែនាំខ្លួនឲ្យបានស្គាល់គ្នាអញ្ចឹងពីព្រោះនៅលើឡានក្រុងមានសមាជិកច្រើនអញ្ចឹងយើងក៏ណែនាំគ្នាម្នាក់ម៉ាត់ឲ្យបានស្គាល់គ្នាអញ្ចឹងណាហើយខ្ញុំបានជួបមួយបងស្រីដែលគាត់ធ្លាប់មើលវីដេអូខ្ញុំនៅក្នុង Channel YouTube របស់ខ្ញុំនៅលើឡានហ្នឹងអូខ្ញុំ surprise ខ្លាំងមែនតើជួបគាត់ខាងក្រៅគាត់ឡើងស្អាតហើយ cute មែនតើហើយសំឡេងគាត់និយាយព្រោះចាអរគុណបងស្រីដែលចូលចិត្តគុណធាបន្ទាប់ពីញ៉ាំកាហ្វេអស់មួយកែវមកឡានយើងសំចូលដល់ទឹកដីក្រុងកំពតហើយមកដល់កំពតកំពូលដួងចិត្តនៅក្នុងឡានឃើញវ៉ាន់តាខ្មៅឃើញអីនេះក៏ពិតគុណធាទេបងប្អូនអើយកុំច្រឡំមិនមែនជាងផ្សារដែកអីមកពីណាទេខ្ញុំមិនមែនជាងផ្សារដែកទេតែគ្រាន់តែថាយើងពាក់វ៉ាន់តាខ្មៅពាក់អីចឹងណាធាតពិតចង់ឲ្យគេទៅសើថាលុយដល់ពេលពាក់ហើយអត់មានណាសើលីងចឹងអ៊ីអ៊ីដោះវ៉ាន់តាទុកវិញពាក់វ៉ាន់តាធម្មតាទៅវិញទៅសរុបរួមមកសាច់ឈាមខ្ញុំវាសមមួយវ៉ាន់តាមញោបវាអត់សមមួយវ៉ាន់តាខ្មៅបន្ទាប់ពីយើងជិះឡានស្ពឹកគូតមកព្រឹកធំមកយើងក៏បានមកដល់សេះសមុទ្រហើយអូយមើលពីចម្ងាយស្អាតណាបងប្អូនពេលដែលយើងមកដល់លើសពីការរំពឹងទុកក្តៅក៏លើសពីការរំពឹងទុកមនុស្សក៏ច្រើនលើសពីការរំពឹងទុកហើយសេះសមុទ្រក៏ cute លើសពីការរំពឹងទុកខ្ញុំមើលក្នុងរូបភាពឃើញស្អាតដែរស្អាតធម្មតាអញ្ចឹងស្អាតរបៀបដូចសំណង់រូបសំណាក់រូបអីធម្មតាអញ្ចឹងណាប៉ុន្តែដល់ពេលខ្ញុំមកដល់ជាក់ស្ដែងអូយខ្ញុំសរសើរអ្នកធ្វើគេលាបពណ៌ចេញមកឡើងចាប់អារម្មណ៍ហ្មងហើយរូបរាងគេអីចេញមកនិយាយរួម cute ដូចយើងបានឃើញសេះសមុទ្រនៅក្នុងកន្លែងកែវកន្លែង aquarium អីចឹងណាចេញមកគឺស្អាតអញ្ចឹងហ្មងខ្ញុំស្រឡាញ់ខ្លាំងព្រោះរូបរាងគេអី cute របៀបឈរអីគេអូយគេមានផ្លុំទឹកផ្លុំអីម្យ៉ាងរបស់គេដែរសរុបរួមទៅខ្ញុំស្រឡាញ់សេះសមុទ្រចាដោយសារមនុស្សខ្ញុំជាមនុស្សដែលចូលចិត្ត marine life ផងអញ្ចឹងហើយដល់ពេលបានមកឃើញសេះសមុទ្រកំពតទៀតអូខ្ញុំនឹក aquarium ខ្លាំងមែនតើហ្មងហើយខ្ញុំស្រឡាញ់ចាខ្ញុំស្រឡាញ់ហើយនៅខាងមុខសេះសមុទ្រនេះគេមានក្អមមានអីទុកធ្វើជា prop ឲ្យយើងថតរូបអញ្ចឹង prop ហ្នឹងយើងអាចយកទៅថតរូប free យើងអត់ចាំបាច់ធ្វើការជួលអ្នកណាអីទេគ្រាន់តែថាយើងថតហើយយើងយកមកទុកឲ្យគេវិញមកនៅនេះគឺស្អាតសប្បាយគ្រាន់តែថាពេលដែលខ្ញុំទៅនឹងចំពេញមេឃក្តៅបងប្អូនអើយអត់មានកន្លែងជ្រោកទេសំណាងឲ្យខ្ញុំចេះ
មានអាយដែលវែងមានអីចឹងទៅវាអត់សូវខ្លោចណាព្រោះយើងខ្មៅស្រាប់ផងតែពេលយើងប៉ះពលឺព្រះអាទិត្យមកតង់ទៀតមកคล้ายទៅជាដុំខ្ជើងចាកាលោបងប្អូនយើងគាត់ប្រអើលអូដុំខ្ជើងចេះដើររត់ឡើងឡានចាអញ្ចឹងនៅមុខសេះសមុទ្រនេះបងប្អូនចូលចិត្តស្ទាយអីបញ្ចេញក្បាច់នឹងមកអត់មានអីទេបន្ទាប់ពីបានថតនៅនឹងប្រហែលជា1ម៉ោងពួកយើងក៏បន្តចេញដំណើរទៅឆ្នេរណាតាយាដើម្បីញ៉ាំបាយថ្ងៃត្រង់ពេលដែលចូលមកដល់ឆ្នេរណាតាយានេះពួកយើងមានបញ្ហាតែងទួចដោយសារតែឆ្នេរណាតាយាគេអត់អនុញ្ញាតឲ្យយកអាហារចូលទេហើយពេលយើងយកចូលយើងត្រូវបង់លុយបន្ថែមហើយពួកយើងដឹងលក្ខខណ្ឌថាពួកយើងយកអាហារចូលត្រូវបង់លុយបន្ថែមប៉ុន្តែគេអត់បានបញ្ជាក់យើងថាអាហារដែលមានសាច់ជ្រូកយកចូលអត់បានដល់ពេលអញ្ចឹងពួកយើងអត់ដឹងពួកយើងយកសាច់ជ្រូកទៅ100ជាងប្រអប់ចាគាត់ឲ្យយកចូលទៅដល់ភ្លាមមេការគេនឹងមិនមែនជនជាតិខ្មែរទេតាមមើលប្រហែលជាគាត់ជនជាតិម៉ាឡេស៊ីពួកគាត់និយាយអង់គ្លេសរបៀបតិតតាស់តិតតាស់ I will talk to you ញ៉ាគាត់និយាយចេញមកអញ្ចឹងខ្ញុំគិតថាប្រហែលជាគាត់ជនជាតិម៉ាឡេជនជាតិអីចឹងណាហើយអាប៉ែកហ្នឹងមករៀងធំខឹងហ្មងណាអញ្ចឹងយើងក៏ជជែកគ្នាអញ្ចឹងទៅថាពួកយើងអត់ទទួលបាននៅព័ត៌មានមុនទេអំពីរឿងថាអត់ឲ្យយកសាច់ជ្រូកយកអីហ្នឹងអញ្ចឹងគាត់ក៏ថាអត់អីចាំមើលគាត់តាក់ទងទៅខាងអូនស្រីដែលទទួលខុសត្រូវខេសរបស់ពួកខ្ញុំហ្នឹងដែលទទួលការកម្មង់ពីពួកខ្ញុំហ្នឹងណាអញ្ចឹងក៏គេជួបជជែកគ្នាមកសន្ទុះធំទៅក៏គេឲ្យយើងយកបាយនឹងចូលក៏ប៉ុន្តែការដោះស្រាយរបស់គេហ្នឹងគឺយើងត្រូវរង់ចាំប្រហែលជា20នាទីដែរហើយគេប្រាប់យើងថាយើងអាចយកបាយចូលបានប៉ុន្តែស្លាប់ព្រាចានអីគេឲ្យយើងខ្ចីប្រើទេពីព្រោះគេមិនឲ្យសម្ភារៈរបស់គេណាមួយប្រឡាក់ជាមួយសាច់ជ្រូកទេហើយពួកយើងក៏ថាអូខេតាមនឹងតាមងអញ្ចឹងទៅស្លេះរឿងបាយហ្នឹងមកនិយាយពីសម្រាប់នៃធម្មជាតិឆ្នេរណាតាយាវិញបងប្អូនឆ្នេរណាតាយាស្រស់ស្អាតត្បិតថាអត់មានការរៀបចំតុបតែងថ្មីព្រោះសំណង់ដែលរៀបចំដោយមនុស្សអត់មានការលាបពណ៌ថ្មីអត់មានការតុបតែងអីថ្មីទេប៉ុន្តែសម្រាប់ធម្មជាតិដែលរចនាមកដោយធម្មជាតិគឺនៅតែគូឲ្យឆ្លក់វងវែងដដែលសមុទ្រនៅតែប្រៃខ្យល់នៅតែហួតធម្មជាតិនៅតែស្រស់ស្រាយជារបៀបវាហើយនៅនេះគឺគេមានធ្វើខ្ចោះមួយលយចូលក្នុងសមុទ្រហើយគេមានស្ពានឲ្យយើងដើរទៅអញ្ចឹងណាហើយស្អាតចាតាមជើងស្ពានហ្នឹងគឺមាន oyster ក្រាំងពេញជើងស្ពានហ្នឹងឯងខ្ញុំអត់ស្គាល់ដែរទេប៉ុន្តែអ្នកដែលគាត់ទៅជាមួយគាត់ប្រាប់ខ្ញុំថានឹង oyster អញ្ចឹងខ្ញុំក៏ថា oyster ដែរទៅពេលដែលយើងទៅអង្គុយនៅសមុទ្រហ្នឹងហើយយើងងាកមកតាមមកខាងភ្នំវិញគឺយើងឃើញពពកខ្មៅដេះដាស់ប្រហែលជាអាចនៅលើភ្នំមានភ្លៀងផងក៏មិនដឹងដែរខ្ញុំអត់ច្បាស់ទេប៉ុន្តែគាត់ថាមើលពីចម្ងាយទៅគឺរបៀបនឹងមីដេះដាស់ហ្មងអត់ឲ្យតែពពកវាអត់សអត់ស្រស់ស្រាយទេមេឃថ្ងៃហ្នឹងអត់ស្រស់ស្រាយទេបន្ទាប់ពីយើងញ៉ាំបាយញ៉ាំអីរួចហើយនៅឆ្នេរណាតាយាយើងសម្រាកលេងអីនៅហ្នឹងហើយមកហ្នឹងខាងក្រុមការងាររបស់ពួកយើងក៏ប្រាប់ពួកយើងថាដល់ពេលដែលយើងត្រូវទៅកន្លែងគេញ៉ាំអញ្ចឹងយើងត្រូវទៅ check in ទុកសម្ភារៈងុយទឹកងុយអីអញ្ចឹងទៅចាដើម្បីត្រៀមជួបជុំអាហារសាមគ្គីនៅពេលល្ងាចអញ្ចឹងពួកយើងក៏បានទៅសម្រាកនៅ resort មួយនៅជាប់ព្រែកកំពតចានៃក្បែរកោះដំបងគេហៅត្រើយកោះចាត្រើយកោះឈ្មោះរីសតនឹងឈ្មោះគុំភៈរតគ្រាន់តែមកដល់ភ្លាមបងប្អូនអើយម្នាក់នេះគឺមកស្វាគមន៍ដូចនឹកខ្ញុំណាស់អញ្ចឹងម្នាក់នឹងឈ្មោះគេប្រុសណាឈ្មោះអតូគីគេមកអង្គុយក្បែរខ្ញុំគេមកកំដរខ្ញុំមើលថ្ងៃលិចហើយម្នាក់ហ្នឹងចេញមកមនោសញ្ចេតនាមនុស្សរបៀបគេហៅថាកក់ក្ដៅចាដំបូងខ្ញុំអង្គុយដល់ពេលខ្ញុំអង្គុយទៅគេមកអង្គុយក្បែរខ្ញុំគេធ្វើដូចពួកម៉ាក់ខ្ញុំពីដើមអញ្ចឹងដូចនឹកឥឡឹកគ្នាណាស់ខានជួបគ្នាយូរអញ្ចឹងណាអស់ពីគេអង្គុយក្បែរយើងមកសន្ទុះមកគេមកដេកលើយើងហើយគេនិយាយជាមួយយើងរបៀបភាសារបស់គេលើស្តៀងលូបន្តិចស្តៀងស្រែកបន្តិចស្តៀងនិយាយបន្តិចខ្ញុំមិនដឹងថាម៉េចទេចាគេងែវងៅនៅក្បែរយើងហ្នឹងទៅចាំមើលថ្ងៃលិចបដើអីបដើតំណងបែបគេប្របួលខ្ញុំមើលថ្ងៃលិចមើលទៅនិយាយរួមម្នាក់ហ្នឹងគឺទទួលភ្ញៀវសាហាវបដិសន្ធារកិច្ចខ្លាំងជាងម្ចាស់រីសតទៀតនិយាយរួមទៅមួយ trip ហ្នឹងទៅដើរលេងម្នាក់ដែលខ្ញុំនឹកខ្លាំងជាងគេគឺអាតូគីហ្នឹងហ្មងចាជម្រាបជូនបងប្អូនអាតូគីហ្នឹងឈ្មោះឆ្កែហ្នឹងឈ្មោះគេឈ្មោះអាតូគីម្នាក់រោមក្រហមឲ្យដើរចាយរៀងពេញរីសតហ្នឹងឯងឈ្មោះអាតូគីហ្នឹងហើយបើនិយាយពីរឿងភ្ញៀវប្រុសហើយនិងភ្ញៀវស្រីវិញបើឃើញភ្ញៀវប្រុសអត់សូវទៅក្បែរទេបើថាឃើញភ្ញៀវស្រីវិញអត់ទៅណាទេនៅតែក្បែរហ្នឹងហ្មងនិយាយរួមទៅមនុស្សគេជំនាញក្នុងការទទួលភ្ញៀវ
ចាពេលដែលខ្ញុំអង្គុយមើលថ្ងៃលិចបដាអីបដាហ្នឹងណានៅក្នុងព្រែកសត្វត្រីបងប្អូនអើយត្រីច្រើនមែនតើមានតូចមានធំគេហែលបលែងគ្នាអីពេញហ្នឹងឯងហើយយូយូម្ដងខ្ញុំឃើញមានសត្វស្លាបចុះ100ចំណីនៅក្នុងមាត់ព្រែកហ្នឹងប៉ិនខ្ញុំមិនស្គាល់ថាសត្វអីទេអាខ្លះសសជើងវែងអញ្ចឹងទៅអាខ្លះមករៀងសបុលកម៉ៅកម៉ៅអញ្ចឹងណាហើយខ្ញុំអត់មានជាវីដេអូថតទេពីព្រោះថាពេលដែលយើង Zoom ថតសត្វទាំងអស់ហ្នឹងទៅវាឃើញទូចពេកហើយវាព្រាលអត់ស្អាតអញ្ចឹងទៅក៏អត់សម្រេចចិត្តថាអត់ថតអញ្ចឹងទៅហើយពេលប្រឡប់ប្រហែលជាខ្ទង់ម៉ោង7កន្លះអីគឺយើងចាប់ដើមជួបជុំគ្នាសម្រាប់អាហារពេលល្ងាចហើយអញ្ចឹងអាហារសាមគ្គីពេលល្ងាចយើងគឺមានស្ងោជ្រក់មឹកមានបង្គាតកកមានអីអីអញ្ចឹងទៅចាហើយខ្ញុំនេះអត់ចេះធ្វើម្ហូបទេបងប្អូនអើយចេះតែអាំងពោតចាអញ្ចឹងក៏ប្រកាត់ភ្លើងអាំងពោត100ប្រហែលពោតទេចា3ស្បោងហ្នឹងក៏អាំងអញ្ចឹងទៅអញ្ចឹងឈរអាំងបាន100ពោតងាចហ្នឹងគឺថាលក់ដាច់ពោតអស់ជាង100ចាអញ្ចឹងពោតអាំងហ្នឹងឆ្ងាញ់ណាព្រោះពោតស្រស់ថ្មីថ្មីអញ្ចឹងណាអញ្ចឹងឈរអាំងឲ្យបងបងគាត់ញ៉ាំនៅហ្នឹងទៅហើយក្រុមការងារក៏ជជែកគ្នាយើងខានជួបគ្នាយូរព្រោះខ្ញុំខានជួបមួយបងបងក្រុមការងារនៅខាងក្រុមហ៊ុនកាហ្វេហ្នឹងប្រហែលកន្លះឆ្នាំហើយអញ្ចឹងក៏គាត់សួរនាំច្រើនទៅជេកគ្នាលេងច្រើនអីហោហាហើយអរគុណពួកគាត់មែនតើទទួលកក់ក្ដៅចាឲ្យអ្វីដែលខ្ញុំស្រឡាញ់ខ្លាំងជាងគេបំផុតណាបន្ទាប់ពីយើងញ៉ាំអាហារជុំគ្នាពេលជប់នឹងហើយព្រលឹមឡើងគឺពួកយើងត្រូវក្រោកពីម៉ោង5ម៉ោង4:39នាទីគឺពួកយើងត្រូវជប់ជុំគ្នារួចហើយម៉ោង5ព្រឹកគឺយើងធ្វើកាហ្វេ meditation មានន័យថាសមាធិញ៉ាំកាហ្វេពេលព្រលឹមជុំគ្នាអូខ្ញុំស្រឡាញ់មែនតើកន្លែងហ្នឹងសួរហេតុអីបងប្អូននៅផ្ទះនៅម្ពិញមានប្រឡោះណាធ្វើសមាធិកាហ្វេអីបើបន្ទប់ខ្ញុំ3ម៉ែត្រ3ជ្រុងដូចធុងអញ្ចឹងហ្នឹងមានកន្លែងណាមកអង្គុយសមាធិអីបានទៅកពតនឹងឯងបានទៅមាត់ព្រែកភ្ញាក់ពីព្រលឹមឡើងយើងឆុងកាហ្វេទៅមួយកែវរួចហើយយើងអង្គុយចុះជុំគ្នាហើយយើងធ្វើសមាធិយើងធ្វើសមាធិ30នាទីពេលយើងបើកភ្នែកឡើងគឺយើងឃើញពន្លឺព្រះអាទិត្យមកចាំទទួលស្វាគមន៍យើងសម្រាប់ថ្ងៃថ្មីហើយខ្យល់បក់ពីមាត់ព្រែកមកតិចហើយមានអាទូគីនៅក្បែរខ្ញុំទៀតអូយទិដ្ឋភាពហ្នឹងស្អាតខ្លាំងណាស់បងប្អូនអើយបំភ្លេចមិនបានជាពេលវេលាមួយដែលខ្ញុំមានក្តីសុខបំផុតពីព្រោះថាពេលសមាធិគឺជាពេលដែលយើងបាននៅជាមួយខ្លួនឯងច្រើនជាងគេបំផុតជាពេលដែលខ្ញុំបានសម្រាកហើយស្ដាប់ដង្ហើមខ្យល់ចេញចូលរបស់ខ្លួនឯងជាពេលដែលយើងនៅជាមួយនឹងព្រលឹងវិញ្ញាណយើងច្រើនជាងគេបំផុតហើយបរិយាកាសល្អណាស់ពេលព្រឹកព្រលឹមហ្នឹងសមាធិបដាថ្ងៃរះបដាយើងបើកភ្នែកមកពលឺព្រះអាទិត្យរះមកដល់ល្មមចាហើយឃើញមានភ្នំមានអីអូយបើនិយាយពីដូងវិញបាច់ថ្លែងទេបងប្អូនអើយដូងតឿដូងហ្នឹងគឺគ្រាន់តែដាំលម្អទេប៉ុន្តែបេះញ៉ាំអត់បានទេពីព្រោះម្ចាស់រីសតគាត់អត់លក់ទេគាត់ថាបើសិនជាបេះដូងហ្នឹងមួយផ្លែគាត់គិត20ដុល្លារព្រោះគោលដៅរបស់គាត់គាត់គ្រាន់តែចង់ដាំដូងហ្នឹងឲ្យអាចដើម្បីទទួលភ្ញៀវទេសចរទេអញ្ចឹងណាហើយដូងហ្នឹងគឺថាតាក់ទាញខ្លាំងមែនតែនខ្ញុំទៅហ្នឹងខ្ញុំគុំគួនតបេះដូងហ្នឹងឯងចាប៉ុន្តែទស្សនវិជ្ជាទាំងអស់ហ្នឹងខ្ញុំអត់បានថតទេណាបងប្អូនសួរមកអញ្ចឹងនៅពេលសមាធិគេឲ្យបិទទូរស័ព្ទអញ្ចឹងខ្ញុំបិទទូរស័ព្ទបាត់ហើយខ្ញុំអត់បានថតទស្សនវិជ្ជាទាំងអស់ហ្នឹងឯងអានេះគ្រាន់តែជាបទពិសោធន៍ខ្ញុំដែលខ្ញុំអាចយកមកនិយាយរៀបរាប់ប្រាប់បងប្អូនបានប៉ុន្តែទស្សនវិជ្ជាអត់មាននៅសល់ទេព្រោះទូរស័ព្ទបិទបាត់ហើយចាបន្ទាប់ពីយើងសមាធិកាហ្វេអីរួចរាល់ពេលព្រឹកដ៏ស្រស់ស្រាយរបស់យើងនឹងមក refresh ខ្លាំងមែនទែនគឺយើងរៀបចំខ្លួនចេញដំណើរទៅខាងឧឈានដងព្រែកនៅទីនេះគឺមានតរេនឆ្ងាញ់តរេនខ្មែរឆ្ងាញ់ណាស់បងប្អូនអើយតរេនកពតអូយគឺតែជាតិហ្មងជាតិនេះគឺមិនបាច់ខ្វល់រឿងឡើងគីឡូទេបងប្អូនយូយូបានមកដល់កពតម្ដងប៉ះតរេនខ្មែរអញ្ចេះទៀតមិនបាច់សំចៃទេត្រឡប់ទៅវិញចាំគិតទៀតរឿងគីឡូហ្នឹងខ្ញុំទៅដល់កពតហើយរឿងអីដែលយើងមិនញ៉ាំតរេនកពតអញ្ចឹងយើងត្រូវតែញ៉ាំហើយបើតែបញ្ជាក់ជូនបងប្អូនណាតរេននៅហ្នឹងតម្លៃរៀងថ្លៃជាងនៅខាងក្រៅបើនៅខាងក្រៅតម្លៃរៀងធូរថ្លៃជាងប៉ុន្តែតម្លៃប៉ុណ្្នឹងខ្ញុំទទួលយកបានខ្ញុំយល់ថាសំតម្លៃព្រោះយើងពិតជាទទួលបាននៅរសជាតិទុរេនកំពតដែលឈ្ងុយឆ្ងាញ់ពិតប្រាកដមែនអូយរៀបរាប់មិនបានទេបងប្អូនអើយតើទៅដល់កពតហើយតើហែកទុរេននៅពីមុខខ្ញុំបានខ្ញុំរៀបរាប់រសជាតិនឹងចាញ់ចាបន្ទាប់ពីយើងចេញពីឈានដងព្រែកនឹងហើយគឺយើងទៅឡើងភ្នំបូកគោទេសភាពគឺថាស្រស់ស្អាតខ្លាំងមែនតើនៅលើភ្នំបូកគោណាបើតែបើនិយាយពីតាមដងផ្លូវពីក្រោមភ្នំឡើងទៅលើរៀងសោះក៏ក្រាស់បន្តិចពីព្រោះរាំងយូរក្តៅខ្លាំងអញ្ចឹងទៅសងខាងផ្លូវទេសភាពអត់សូវស្រស់ស្រាយទេហើយនៅខាងផ្នែក
ចកេះភ្នំវិញគឺអមសងខាងផ្លូវឡើងគឺមានស្វាច្រើនគេអង្គុយចាំត្រីបត្រាអញ្ចឹងណាប៉ុន្តែដោយសារពួកខ្ញុំជិះឡានជាប្រភេទឡានទេសឡានធំធំអញ្ចឹងយើងអត់អាចហុចនេះហុចនោះអីឲ្យស្វាបានទេហើយមើលទៅប្រហែលជាគេមិនអនុញ្ញាតឲ្យយើងហុចផងអញ្ចឹងក៏បានត្រឹមតែជិះកាត់ទៅមកទៅមកអញ្ចឹងទៅប៉ុន្តែមានច្រើនមានអាតូចមានអាធំអីពេញនឹងច្រើនហ្មងគេនឹងអង្គុយចាំយើងសងខាងផ្លូវឡើងនឹងឯងហើយពេលដែលឡើងទៅនឹងគឺពួកយើងតម្រង់ទៅវត្តសំពៅ5តែម្ដងដើម្បីស្រូតញ៉ាំបាយថ្ងៃត្រង់ព្រោះថារៀងជ្រេហើយម៉ោង 7:00 ឯងនឹងមិនទាន់ញ៉ាំបាយយើងគ្រប់គ្នាឃ្លានហើយហេតុអីបានជាមិនញ៉ាំបាយនៅកន្លែងផ្សេងដោយសារតែមុនពេលយើងឡើងភ្នំបូកគោហ្នឹងខាងបងបងរក្សាស្ដាប់ធ្នាប់ហ្នឹងគឺគាត់បានផ្ដល់នៅព័ត៌មានណែនាំយើងថាទី1អត់ឲ្យឈប់ញ៉ាំបាយទៅពីនៅលើភ្នំហ្នឹងទេយើងអាចញ៉ាំបាយចាប់ពីកន្លែងទឹកធ្លាក់នៅខាងលើនឹងបានអញ្ចឹងចាប់ពីទឹកធ្លាក់នឹងឡើងទៅអាចញ៉ាំបានប៉ុន្តែខាងក្រោមចុះមកនេះគឺអត់ឲ្យញ៉ាំទេជិះវៀងក៏មកប្របាក់នៅក្នុងការប្រមូលសម្រាមខ្ញុំគាំទ្រចាខ្ញុំគាំទ្រសម្រាបំរាមនឹងណាពីព្រោះថាបើអត់មានបំរាមនេះទេប្រហែលជាភ្នំបូកគោទាំងមូលគឺសិតតែសម្រាមហើយមើលទៅពីព្រោះប្រជាពលរដ្ឋខ្មែរយើងគាត់នៅមានទម្លាប់មួយឲ្យតែឃើញកន្លែងស្អាតកន្លែងណាធម្មជាតិទំនងគឺគាត់ក្រាលកតេលញ៉ាំអីស្រូបខ្យល់អាកាសនៅនឹងហ្មងហើយមានអ្នកខ្លះមិនត្រឹមតែក្រាលកតេលញ៉ាំអីទេដាក់បាយទៅ4 5កេះទៀតដល់ពេលគាត់ញ៉ាំហើយសម្រាមអត់យកទៅទេណានឹងឯងដល់ពេលចឹងទៅហូបចុកផឹកស៊ីអីចប់អាកំប៉ុងជួសម្រាប់ដាក់បាយកំប៉ុងជួយើងញ៉ាំទឹកក្រូចនឹងចាថងផ្លាស្ទិកចានស្នោអីមួយចំនួនហ្នឹងគឺអត់គាត់បានប្រមូលយកទៅផ្ទះវិញឬក៏ប្រមូលយកទៅចោលទេគឺគាត់ទុកនៅនឹងហ្នឹងហ្មងហើយពេលខ្លះទៀតមានកំប៉ុងបាយមានកវលកំប៉ុងមានសម្រាមអីនៅនឹងចឹងណាហើយដល់ពេលគេសួរគាត់ថាចុះមិនបានគាត់មិនប្រមូលសម្រាមឲ្យស្អាតគាត់ថាមកពីគេអត់ដាក់ធុងសម្រាមឲ្យគាត់ណែវាទៅជាខុសអ្នកអត់ដាក់ធុងសម្រាមវិញអូយបងប្អូនឯណាទៅដើរដាក់ធុងសម្រាមតន់ពួកគាត់ទេចាអញ្ចឹងមានតែដាក់បំរាមតែម្ដងទៅដើម្បីរក្សាអនាម័យនិងបរិស្ថានបើកុំមានបំរាមនឹងមិននឹងថាសម្រាមហោះហើរពេញណាពេញណីទេលោកអើយអញ្ចឹងពាក់ព័ន្ធរឿងសម្រាមនេះពួកម៉ាក់ខ្ញុំក៏ធ្លាប់និយាយលេងជាមួយខ្ញុំដែរក៏ថាពេលដែលសម្រាមត្រូវបានគេបោះដាក់ក្នុងធុងបានត្រឹមត្រូវហើយក្មេងៗចេះតម្រង់ជួរពេលហ្នឹងគឺអាចបញ្ជាក់ហើយថាប្រទេសជាតិមួយមានការរីកចម្រើនអានេះពួកម៉ាក់ខ្ញុំនិយាយលេងណាចាខុសត្រូវកុំប្រកាន់អីបើនិយាយពីរឿងសម្រាមវិញស្រុកយើងនៅវែងឆ្ងាយខ្លាំងណាបងប្អូនអើយចាព្រោះជួនកាលម្ចាស់ឡានតម្លៃ40,000 ដុល្លារក៏គាត់ឈប់ឈឺនោមតាមផ្លូវបោះចោលសម្រាមតាមផ្លូវដែរខ្ញុំឆ្ងល់រឿងមួយខ្ញុំឆ្ងល់អត់បាត់ហ្មងនៅស្រុកយើងណាពេលដែលបរទេសថើបគ្នាជាសាធារណៈយើងប្រកាន់ហ្មងណាប្រជាពលរដ្ឋខ្មែរប្រកាន់ហ្មងថាគេធ្វើអីអីកដាលវៀលអត់ចេះខ្មាស់អត់ចេះអីចឹងណាប៉ុន្តែដល់ពេលយើងជិះឡានតម្លៃ40,000 ដុល្លារហើយយើងឈប់នោមកដាលផ្លូវកដាលវៀលជាសាធារណៈតាមដងផ្លូវតាមគល់ឈើតាមអីបាទជាអត់មានណាប្រកាន់ទេគេអត់មាននិយាយថាអូយមើលទៅក្កិចអីធ្វើអីកដាលវាលអញ្ចឹងគេអត់ប្រកាន់ទេនឹងចង់និយាយថាពេលថើបគ្នាជាសាធារណៈគឺនាំគ្នាប្រកាន់តែទៅវាឈឺនោមតាមសាធារណៈវាទៅជារឿងធម្មតាវិញរឿងផ្លែកដែរខ្ញុំឆ្ងល់តែរឿងហ្នឹងប៉ុន្តែអត់ដើមមានណាគេប្រាប់ខ្ញុំថាមកពីមូលហេតុអីទេអញ្ចឹងមកបងប្អូនទាំងអស់គ្នារឿងសម្រាមរឿងតម្រង់ជួរអីនេះវាមិនជារឿងថ្មីទេប៉ុន្តែវាហាក់ដូចជានៅមិនទាន់ដែលថាសក់យើងនៅមិនទាន់ប្រកាន់ខ្ជាប់បានណាខ្ញុំនិយាយរឿងដ៏ហួសចិត្តមួយម្លងពេលដែលកំពុងធ្វើដំណើរទៅភ្នំបូកគោហ្នឹងណាគឺខាងឡានគាត់ឈប់ចូលបន្ទប់ទឹកដើម្បីឲ្យគ្រប់គ្នាបានចូលបន្ទប់ទឹកហើយចាំយើងឡើងទៅលើភ្នំនៅពេលដែលឈប់នៅនឹងកន្លែងចាក់សាំងកន្លែងការ៉ាសាំងដែលមានបន្ទប់ទឹកហ្នឹងណាគេក៏មានលក់ជាប្រហិតបំពងខ្ញុំក៏ចូលទៅទិញប្រហិតបំពងហ្នឹងខ្ញុំមិនមែនជាអ្នកទី1នៅហ្នឹងទេមានអ្នកចាំផ្សេងទៀតនៅហ្នឹងហើយក៏មានអ៊ីម្នាក់គាត់ពាក់មាសជ្រែកខ្លួនហ្មងណាគាត់ចូលទៅក្រោយខ្ញុំទៀតប៉ុន្តែនៅពេលដែលគាត់ចូលទៅក្រោយហ្នឹងគាត់បែរជាកាត់ឡានគាត់យកមកមុនហ្មងហើយខ្ញុំក៏ប្រាប់គាត់ថាអ៊ីអ៊ីមកក្រោយខ្ញុំទេអញ្ចឹងអ៊ីចាំសិនទៅហើយទុកអាហ្នឹងឲ្យគេអ្នកមកមុនប៉ុន្តែគាត់ធ្វើអត់លឺជាមួយយើងហ្មងគាត់បង្ហាញសភាពមុខក្រាស់ខ្មឹកដាក់យើងហើយទាំងអាយុរបស់គាត់ហ្នឹងស្មាតទោសចុះប្រហែលម្ដាយខ្ញុំហីហើយតាមការស្លៀកពាក់របស់គាត់មកគាត់មិនមែនជាអ្នកក្រខ្សត់ដែលមិនសមថាធ្វើចរិតអញ្ចឹងបើថាអូគាត់ក្រខ្លាំងគាត់អត់ទទួលបានការអប់រំគាត់មិនដែរចូលសង្គមអីទៅអាហ្នឹងយើងសំណោះគាត់ប៉ុន្តែមើលទៅគាត់អត់ទេគាត់គឺគាត់បច្ចេកញសភាពមកក្រាស់ខ្មឹកឲ្យយើងឃើញកដាលវៀលហ្នឹងហ្មងហើយខ្ញុំហួសចិត្តខ្លាំងមែនតើទៅពេលចឹងទៅខាងអ្នកលក់ហ្នឹងក៏គេច្រឡំហុចប្រហិតបំពងហ្នឹងមកខាងខ្ញុំម្ដងទៀតខ្ញុំក៏ទុកអាហ្នឹងទៅឲ្យអ្នកមកមុនហ្មងទៅហើយប្រាប់គេថាអនឡាញមកមុនអនឡាញយកទៅហើយខ្ញុំឈរចាំនៅហ្នឹងព្រោះខ្ញុំចង់មើលមុខអ៊ីហ្នឹងថាតើគាត់មុខក្រាស់បានរយៈពេលយូរប៉ុណ្ណាដោយការសង្ស័យមែនបងប្អូនគឺថាមុខក្រាស់មិនខ្ចីស្ដើងគឺគាត់នៅខាត់ឡានគេរហូតតលតែគាត់បានគ្រប់សពប
បើសិនជាគាត់ចង់បានមុនណាគាត់អាចនិយាយប្រាប់យើងបានថាអូនអើយអ៊ីប្រញាប់អញ្ចេះអញ្ចោះអីចឹងទៅអូម្ដាយអ៊ីចាស់ត្រូវការប្រហិតអំពងនឹងមុនឬក៏ថាអ៊ីមានចៅតូចដែលត្រូវការមុនអីគាត់អត់និយាយគាត់អត់និយាយគឺគាត់បង្ហាញសភាពខ្មឺតរបស់គាត់ញរងគាត់ខ្មឺតស្លាប់អញ្ចឹងបានខ្ញុំថាសំណោះនៅពេលខ្ញុំឃើញមនុស្សអញ្ចឹងណាពាក់មាសជ្រែកខ្លួនហើយយើងធ្វើចរិតអញ្ចឹងវាមិនខុសអីពីគេហៅលាពាក់មាសណាវាសេរីបែបចេញមកគឺអញ្ចឹងហើយខ្ញុំឃើញអញ្ចឹងខ្ញុំចង់ខ្ទេចបេះដូងអស់ហើយថាមិនបានខ្ញុំថាខ្ញុំចង់ខ្ទេចបេះដូងមិននឹកស្មានថានៅក្នុងឆ្នាំ2024ហើយនៅមានអ្នកដែលមានអត្តចរិតបែបនេះដែលអត់យល់ថាតើស្អីទៅគឺជាការតម្រង់ជួរចាស្អីទៅគឺជាការចោលសម្រាមគាត់អាយុប៉ុណ្ណឹងគាត់វ័យប៉ុណ្ណឹងល្មមតែធ្វើជាគំរូដល់ក្មេងៗប៉ុន្តែគាត់បែរជាបង្ហាញសភាពមុខក្រាស់ខ្មឹកកដាលទីព្រោះតែចង់បានប្រហិតបំពង7 8ចកហ្នឹងវាអត់សមតម្លៃអាប្រហិតបំពង7 8ចកហ្នឹងវាមិនសមដល់ឋានៈយើងត្រូវធ្វើមុខក្រាស់មុខអីកដាលទីអញ្ចឹងហើយមនុស្សជុំវិញហ្នឹងគេមើលមកគាត់គ្រប់គ្នាទាំងខ្ញុំទាំងអីហ្នឹងគឺខ្ញុំឆ្ងល់ហ្មងរួមទាំងអ្នកលក់ខ្លួនឯងទៀតក៏មើលមុខគាត់ដែរចម្លែកខ្លាំងមែនទែនហ្មងអញ្ចឹងបានថាស្របទៅ2024ហើយរឿងសំរាមរឿងតម្រង់ជួរអីនេះគឺជារឿងដែលយើងគួរដឹងគួររៀនមិនថាមិនចេះណានៅស្រុកយើងនិយាយពីរឿងតម្រង់ជួរនេះបើសិនគេអត់លាតខ្សែទេពេលខ្លះយើងដើរបំពេញណានៅស្រុកគេបើនិយាយពីរឿងតម្រង់ជួរគេមិនបាច់ដាក់ខ្សែទេប្រជាពលរដ្ឋគេចេះចូលតម្រង់ជួរខ្លួនឯងតែហ្មងបើថានៅស្រុកខ្មែរនេះគឺឪពុកម្ដាយមួយចំនួនមានចរិតប្រយុសកូនឲ្យទៅខាងមុខឧទាហរណ៍ថាកូនគាត់មកដល់ក្រោយគេគាត់លួចខ្សឹបខ្សឹបប្រាប់កូនគាត់នឹងឲ្យកាត់ឡានហ្នឹងឲ្យប្រឡោះពីកន្លែងតម្រង់ជួរហ្នឹងត្បល់ទៅមុខទៅត្បល់ទៅមុខហើយពេលខ្លះទៀតនៅពេលដែលកូនគាត់អត់ធ្វើអញ្ចឹងបែរជាដៀលកូនគាត់ថាល្ងងទៅវិញហើយក្មេងៗណាដែលចេះកាត់ឡានហើយរត់បញ្ញៃទៅបានមុនអីចឹងគាត់ថាកូនគាត់ឆ្លាតក៏ពិតឈរចាំ2 3នាទីដើម្បីរក្សាសិលធម៌ខ្លួនឯងវាសំតម្លៃដល់ពេលយើងបរៀនកូនធ្វើអញ្ចឹងធំឡើងទៅបរទេសអីខ្មាស់គេព្រោះនៅស្រុកគេគេឃើញអញ្ចឹងអីកំណុំនេះសើចងាប់គេយល់ថាយើងហ្នឹងគឺ uneducated ឬក៏គេហៅម្យ៉ាងទៀតថាមិនទទួលបានការអប់រំអញ្ចឹងហើយរឿងនេះក៏ណាជារឿងសាមញ្ញៗទេចាយើងបែកប្រធានបទឲ្យយើងត្រឡប់មករឿងដើរលេងយើងវិញចាអញ្ចឹងនេះក៏ណាជារឿងហួសចិត្តប្លែកៗមួយចំនួនដែលខ្ញុំជួបពេលខ្ញុំកំពុងដើរលេងហ្នឹងអញ្ចឹងយើងមកដល់លើកំពូលភ្នំបូកគោនេះគឺថាខ្ញុំមានភេសភាពមួយដែលខ្ញុំភ្ញាក់ផ្អើលពីព្រោះនៅខាងក្រោមកម្ដៅគឺ40ជាងអង្សាគឺថាក្ដៅស្ទើរបែកលលាក្បាលអូយនៅលើភ្នំបូកគោតិចណាបងប្អូនអើយ25 26ចាកន្លែងខ្លះ27អង្សាហើយពេលបិទថ្ងៃពេលបិទថ្ងៃពពកបាំងថ្ងៃមកអាប់ហុយឡើងមកខាងលើទៀតរត់តែតិចទៀតអូយនៅលើភ្នំបូកគោដូចយើងដើរហើយយើងមានម៉ាស៊ីនតិចដើរតាមយើងអញ្ចឹងណានិយាយរួមតិចស្រួលខ្លាំងមែនតើទស្សនវិជ្ជាបរិយាកាសបែបនេះភ្នំហិម៉ាឡៃអត់បដូរទេបងប្អូនហិម៉ាឡៃយើងឡើងទៅដល់កំពូលខាងលើវាអត់មានអាប់មានផ្សែងអីចឹងឯងវាមានតែតកកយកគ្នាបណ្ដោយប៉ុន្តែមកដល់ភ្នំបូកគោនេះគេថាឡើងមកគឺអូននៅលើពពកអានេះបងអូយស្អាតខ្លាំងមែនតើបងប្អូនពេលដែលខ្ញុំមកដល់នេះគឺខ្ញុំឈរនៅកន្លែងហ្នឹងចាខ្ញុំក៏អង្គុយគិតទៅបែកកណិតរកកន្លែងដើរថតរូបឡើងពីផ្ទាំងថ្មមួយទៅផ្ទាំងថ្មមួយផ្ទាំងថ្មមួយទៅផ្ទាំងថ្មមួយចាមកសតុះបានថតរូប2-3វីដេអូមកក៏រត់ចុះមកវិញមកដោយសារភ្លៀងដេញបងប្អូនអើយតិចប៉ុន្តែគាត់ថាតិចមកសតុះមកភ្លៀងដេញរត់មិនចង់តាន់តិចទៅចំខ្លាំងនៅម្ពិញភ្លៀងនៅម្ពិញទៅដល់បូកោភ្លៀងនៅបូកោទៀតចាប្រហែលជាភ្លៀងនឹកគុណធាដែរហើយមើលទៅបានស្កាត់ជួបគ្នា2-3ដងអញ្ចឹងអញ្ចឹងពេលដែលមេឃកំពុងភ្លៀងហ្នឹងគឺពួកយើងបន្តចេញដំណើរទៅចេកាស្ទូបេរីនេះលើកទី1របស់ខ្ញុំហើយដែលបានចូលចេកាស្ទូបេរីនៅលើភ្នំបូកោខ្ញុំអត់ដែរដឹងទេថានៅនឹងមានណោះខ្ញុំដឹងថានៅនឹងមានទឹកជ្រោះមានអីចឹងណាខ្ញុំឡើងភ្នំបូកោច្រើនដងហើយប៉ុន្តែនេះលើកទី1លើកដំបូងបំផុតក្នុងឆាកជីវិតដែលដឹងថាមានចំការស្ទូបេរីនៅខាងលើហ្នឹងប៉ុន្តែស្រស់ស្អាតក្លិនឈ្ងុយខ្លាំងមែនទែនពេលដែលចូលមកអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាចង់ដឹងវីដេអូលម្អិតអំពីទីតាំងចំការស្ទូបេរីការទិញសំបុត្រអីហូហែបងប្អូនកុំភ្លេចមើលវីដេអូមុនណាខ្ញុំធ្វើវីដេអូមួយអំពីចំការស្ទូបេរីហ្នឹងដែរនៅក្នុង Channel ខ្ញុំតែម្ដងអញ្ចឹងបងប្អូនអាចចូលទៅ check មើលព័ត៌មានលម្អិតអំពីចំការស្ទូបេរីបានអញ្ចឹងបន្ទាប់ពីថតរូបថតអីនៅក្នុងចំការស្ទូបេរីហើយគឺពួកយើងដល់ម៉ោងចេញដំណើរត្រឡប់មកភ្នំពេញវិញប៉ុន្តែពេលដែលយើងមុនចុះមកវិញហ្នឹងក៏ចូលបួងសួងនៅកន្លែងលោកយាយម៉ៅខ្ញុំឈរថតជាមួយលោកយាយម៉ៅហើយខ្ញុំឆ្ងល់រហូតដល់ឥឡូវខ្ញុំនេះគុណធានេះចៅលោកយាយម៉ៅហើយមិនបានជាខ្ញុំនៅតែខ្មៅហើយលោកយាយទៅជាសរ
ឃើញថាលោកយាយម៉ៅហ្អីវាត្រូវម៉ៅ2នាក់គុនធាក៏ស្រីម៉ៅលោកយាយក៏ស្រីម៉ៅហើយឥឡូវនេះគឺថាលោកយាយសចោលខ្ញុំបាត់សង្ស័យលេលោកយាយខុសពីលេខ្ញុំឯងមើលទៅចាខ្ញុំសួរគេសួរឯងពេញនឹងអត់មានអ្នកឆ្លើយសោះខ្ញុំឆ្ងល់ហ្មងមិនបានលោកយាយម៉ៅទៅជាសអញ្ចឹងនៅពេលដែលមកដល់កន្លែងលោកយាយម៉ៅនេះគឺខ្ញុំបានជួបជាមួយលោកពូខ្ញុំសប្បាយចិត្តខ្លាំងមែនតើខ្ញុំបានជួបគាត់ក៏ប៉ិតលោកពូគាត់មើលវីដេអូខ្ញុំតាមរយៈ YouTube ហើយពេលដែលគាត់ឃើញខ្ញុំហ្នឹងគាត់អត់ទាន់ហៅខ្ញុំទេចាខ្ញុំនៅថតរូបអីឡែតែពេញនឹងឯងទៅពេលដែរចុះមកវិញមកលោកពូគាត់ហៅទៅពេលជួបនិយាយគ្នាតាមផ្លូវមួយគាត់អរគុណគាត់ខ្លាំងមែនតើពីព្រោះពាក្យលើកទឹកចិត្តរបស់គាត់មួយម៉ាត់ពីរម៉ាត់ណាក៏ធ្វើឲ្យយើងមានកម្លាំងនៅក្នុងការផលិតវីដេអូបន្តទៀតដែរហើយខ្ញុំអរគុណលោកពូអរគុណដល់បងស្រីអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តទស្សនាវីដេអូនៅក្នុង Channel YouTube របស់គុនធាចាអរគុណខ្លាំងមែនតើចាអញ្ចឹងបន្ទាប់ពីចុះមកវិញមកហ្នឹងគឺថាសំពះលាលោកយាយម៉ៅអីចាប់ត្រឹមត្រូវហើយឡានសឹមសឹមចុះពីលើភ្នំបូកគោត្រឡប់មកដល់រាជធានីភ្នំពេញវិញចឹងជាចុងក្រោយនេះគឺអរគុណដល់ក្រុមការងារពិសេសគឺអរគុណដល់បងស្រីធំបងនីនបងនីនក៏តែងតែមើលថែខ្ញុំតាំងពីយូរណាយូរណីមកហើយអរគុណគាត់ខ្លាំងដែលនៅតែនឹករលឹកប្អូនគ្រប់ពេលវេលាចាមានតែប្អូននេះទេមិនស្ូវបានតែអើតបងចាហើយអរគុណបងបងទាំងអស់គ្នាដែលតែងតែសួរនាំសួរសុខទុក្ខជួយយកអាសានៅក្នុងដំណើរកំសាន្តទាំងមូលនេះហើយអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះផងដែរចាំខមមិនប្រាប់គុនធាផងថាចំណោមទីតាំងដែលនឹងខ្ញុំបង្ហាញនៅក្នុងវីដេអូនេះបងប្អូនស្រឡាញ់កន្លែងណាជាងគេសម្រាប់គុណធៀបផ្ទាល់តែម្ដងគឺថាខ្ញុំស្រឡាញ់អ្នកលក់ទុរេនហើយនឹងស្រឡាញ់ទុរេនកម្ពុជាអូយទុរេនគាត់ឆ្ងាញ់ណាស់បងប្អូនអើយរសជាតិបែបហ្នឹងនៅពេញរដ្ឋបានទេចាគឺថាมันអាចបរិយាយបានចង់បរិយាយពីរសជាតិហ្នឹងតបកទុរេនដាក់មុខចាហើយចុះបងប្អូនទាំងអស់គ្នាវិញចូលចិត្តទុរេនដូចគុណធាអត់ឬក៏ចូលចិត្តកន្លែងណាមួយដែលគុណធាបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងបើសិនជាចូលចិត្តទុរេនកម្ពូតឬក៏ចូលចិត្តទីតាំងណាមួយដែលគុណធាបានបង្ហាញខមមិនឲ្យប្រាប់ខមមិនប្រាប់ឲ្យបានដឹងផងណាចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាអធិស្ឋានផងបើសិនជានិយាយលេងសើចខ្វះទាស់លឺលួសអីត្រង់កន្លែងណាមួយជួបគុណធានៅវីដេអូក្រោយអរគុណ